បសួរជាមួយនឹងខ្ញុំរិទ្ធី KA YouTube បាទថ្ងៃនេះខ្ញុំបានមកកន្លែងលោតាត់មួយតែមកទិញអីវ៉ាន់យកទៅហូបតែអ្វីដែលមើលហ្នឹងគឺសាច់ប្រមឹកសាច់បកសាច់ជ្រូកគឺខ្ញុំអត់មានលុយទិញទេអ្វីដែលខ្ញុំមកទិញគឺខ្ញុំមកទិញមីមកទិញមីយកទៅហូបទេបងប្អូនអាចបាយដាច់លុយហើយគឺថាអត់មានលុយញ៉ាំសាច់ប្រមឹកនឹងបកងអីនឹងសាច់ជ្រូកល្អល្អទេគឺថាថ្ងៃនេះគឺដាច់លុយគឺមកញ៉ាំមីតែម្ដងហើយយ៉ាងវិញដែលខ្ញុំដើមមើលមិញហ្នឹងគឺមិនមែនខ្ញុំទិញទេគឺខ្ញុំដើមមើលធម្មតាទេគឺខ្ញុំអត់មានលុយទិញទេគឺខ្ញុំមករត់ទិញមីបងប្អូនបាទទិញមីយកទៅស្រុះហូបព្រោះដាច់លុយហ៎ដាច់លុយញ៉ាំបាយទៅយើងទៅមើលបងប្អូនគ្នាថាខ្ញុំទិញមីអីយកទៅញ៉ាំខ្ញុំកំពុងទៅដើររត់សិនបាទនេះគឺមីដែលខ្ញុំកំពុងតែមករត់ទិញយកទៅញ៉ាំបាយយកទៅញ៉ាំបដអសានដាច់ឡើយតាំងពីទៅគឺខ្ញុំចូលចិត្តហូបមីម៉ាម៉ានេះបាទមីម៉ាម៉ាគឺខ្ញុំចូលចិត្តហូបបន្ទាប់មកគឺមីវៃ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 នេះមីពងអានេះក៏មីវៃវៃដែរខ្ញុំចង់ហូបមីសាច់គោបាទខ្ញុំហូបមីសាច់គោនេះគឺខ្ញុំយកទៅស្រុះហូបហេតុទិញបន្លែខ្លះទិញបន្លែតិចទៅទិញតិចទៅយកទៅផ្សំគ្នាហូបកុំឲ្យក្តៅពោះបើយើងហូបទៅទេសុទ្ធវាក្តៅពោះអញ្ចឹងគឺនេះគឺជាសំខាន់បំផុតដែលយើងដាច់លុយចាយគឺមានតែមីនឹងឯងបងប្អូនមានតែមីទេដែលជួយយើងបានមួយគ្រាមួយគ្រាបាទឥឡូវគឺខ្ញុំបានមករកឃើញហើយគឺមីបាទដាច់លុយគឺមានអ្វីដែលសំខាន់គេគឺមានតែមីនេះទេដែលជួយយើងបានមួយគ្រាមួយគ្រាបងប្អូនដាច់លុយមានតែមីទេបងប្អូនអញ្ចឹងយើងបន្តមកយើងទៅរត់ទិញបន្លែទិញអីមកបន្ថែមជាមួយនឹងមីតែដាយើងហូបមីតទេទៅវាធ្វើឲ្យយើងក្តៅពោះ